បានសោះស្រួលមូលមតិគ្នាជាឯកច្ឆន្ទប្រតិភិបុណ្យពុទ្ធិពិសេសព្រះពុទ្ធរូបឆ្លងកុដកបកុដក្រាលសាបដងទុងបង្គោលភ្លើងដែលស្ថិតនៅភូមិព្រៃសំភោឃុំសម្បួរស្រុកស្វាយទាបខេត្តស្វាយរៀងពិធីនេះបានប្រព្រឹត្តរយៈពេល 2 ថ្ងៃយ៉ាងរលូនដោយព្រះអង្គសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកលោកស្រីនិងញាតិញោមមកពីទីជិតទីឆ្ងាយទាំងអស់ដែលបានចូលរួមចាប់មគ្គផលនិងអនុមោទនាយកផល្លានិសង្សតាមកម្លាំង
ដែលលោកស្រីនិងញាតិញោមទាំងអស់សូមបានជួបនៅពុទ្ធពោទាំងបួនប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយ ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy Winter Melon Refreshing Cools